OK សួស្តីអ្នកនរគ្នាឥឡូវខ្ញុំកំពុងតែនៅលើស្ពានផ្សារទំនើបអូឡាំសាអ្នកនរគ្នាឥឡូវនេះគឺយើងនឹងធ្វើការទៅមើលបាល់រវាងក្លឹបបាល់ទាត់បឹងកេតនិងក្លឹបបាល់ទាត់ប្រខាណារីស្វាយរៀងនៅឯបុគ្គលិកដ្ឋានជាតិអូឡាំពិកអ្នកនរគ្នាសប្តាហ៍ទី13ហើយ Cambodia Premier League អ្នកនរគ្នា OK អ្នកនរគ្នាឥឡូវយើងកំពុងទៅដើរលើស្ពានផ្សារលោកឆានេះហើយយើងមើលតិចទៀតឥឡូវម៉ោង5កន្លះហើយគេលេងម៉ោង7អ្នកនរគ្នា ចាំមើលតិចទៀតចាំយើងដើរទៅទិញសំបុត្រទិញអីយើងចូលមើលតែម្ដងណាគ្នាឥឡូវនេះខ្ញុំកំពុងតែនៅផ្សារអូឡាំផ្សាយ៉ានេះណាគ្នាផ្សារទំនើបអូឡាំផ្សាកប់ស្រីណាគ្នា OK ឥឡូវយើងកំពុងតែធ្វើដំណើរដើរទៅអូឡាំពិកនេះគ្នាស្តាតអូឡាំពិកហ្នឹងហើយ Yeah, let's go, let's go. OK ឥឡូវយើងទៅដាក់ឆ្លងផ្លូវសិន អរគុណហេញ OK អ្នកគ្នាឥឡូវយើងបានដល់មកដល់ក្នុងកីឡដ្ឋានហើយនេះនៅអូឡ িম্প ិកអ្នកគ្នាយ៉ាហើយឥឡូវយើងកំពុងតែទៅទិញសំបុត្រដល់មើលគេមើលឯងសិនប្រអីសល់1ម៉ោងជាងទៀតអ្នកគ្នាមុននឹងការប្រកួតបន្តយ៉ាតែកក៏មកហើយកីឡាករមកហើយ OK អ្នកគ្នានេះនៅអូឡ িম্প ិកយ៉ាស្អាតស្អាតខប់សេរីមេឃភ្លៀងអ្នកគ្នាមេឃភ្លៀងភ្លៀងម្ដងហើយនេះភ្លៀងយ៉ាហ្នឹងហើយឥឡូវយើងដើរមើលបានមិនទួចសិនចាំយើងទៅអ្នកនរគ្នាយ៉ា let's go. Hello អ្នកនរគ្នាឥឡូវយើងបានមកដល់ហើយនេះម៉ោង6ណាខ្ញុំបានសំបុត្រហើយអ្នកគ្នាសំបុត្រហ្នឹងខ្ញុំឲ្យបានតិចចុះឈ្មោះ like page like អីទៅខ្ញុំបានសំបុត្រមួយអ្នកគ្នា 0A យ៉ាឥឡូវយើងនេះចាំមើលខ្ញុំដើរចូលក្នុងតារាងម៉ោង6ណាគេយើងទៅមើលគេបំអាប់បំអីចឹងអ្នកនរគ្នាយ៉ា OK ឥឡូវយើងដើរទៅនេះគីអូឡាំឆា let's go. OK អ្នកគ្នាឥឡូវខ្ញុំមកតន់ចូលទេខ្ញុំនៅចាំគ្នាម្នាក់ទៀតសិនវាកំពុងមកហើយយ៉ាចាំចូលស្មើគ្នាឥឡូវម៉ោង6ទៅម៉ោង6ចាំយើងម៉ោង6កន្លះហើយចាំយើងចូលគេ warm up គេ warm អីគេចូលប្រកួតអីចឹងយើងទៅមើលហើយហូគ្រប់ត្របើគេឈ្នះឈ្នះបាទ Yes នេះបើគេឈ្នះឈ្នះខប់សេរីអ្នកនរគ្នាយ៉ា OK ឡនអ្នកគ្នា OK អ្នកគ្នាឥឡូវយើងម៉ោង6ហើយឥឡូវយើងអត់ទាន់ខ្ញុំអត់ទាន់ចូលទេនៅចាំគ្នាម្នាក់ទៀតសិនអ្នកនរគ្នាវាកំពុងតែជើងមកដល់ហើយចិត្តដល់ហើយហើយម៉ោង6កន្លះហើយចាំយើងចូលតារាងមើលគេ warm up មើលអីចូលប្រកួតយើងហូទាំងអស់គ្នា OK អ្នកគ្នាបន្ទាប់ពីចាំគេមកឥឡូវបានមកដល់អ្នកបរោះ private មកទៀតហើយ ណា private ទៀតហើយមានអារម្មណ៍ថាសប្បាយចិត្តដោយសារយើងមកមើលបាល់អត់អស់លុយចឹងគេថាអ្នកសំបុត្រមើលហើយក ប់កប់កប់ចុះឈ្មោះបានសំបុត្រ free ហ្នឹងសួន A អូនគេ អេហើយស៊ូតាមទៀតចឹងតោះឥឡូវស្អាតច្រើនមែនតើជាង កុំជឿអីក៏មុខស្រីដែរតោះឥឡូវទៅមើលគេ warm up កីឡាករបឹងគេគ្រប់ត្របឹងគេ បង្កេតបង្កេតបង្កេត តែស្អី គេតែមកបងមិនសិនមកហើយ ដល់ let's go, let's go. OK ឥឡូវយើងបានមកដល់ក្នុងតារាងហើយបាទ យើងដល់ហើយ សុទ្ធ VIP VIP ហ្នឹងហើយ ទៀវតាក់មួកឆ្លើយដុកនៅនេះ private ហើយឆ្លើយទៀតសាហាវ OK ឥឡូវយើងមកដល់តារាងហើយបាទកប់ មួយ ក្រោយមក20លុយលាក់បើយើងអត់មានបរិស័ទ មិនទៅត្រែនហ្នឹងមក ចូលទៅផ្នែកក្នុងជំនឿណា ប្រិយមិត្តដែលកញ្ញាប្រិយមិត្តទស្សនិកជន យោ គាត់មួយនេះ OK អ្នកគ្នាឥឡូវចាប់តង់ទី1ហើយលទ្ធផល1ស្មើបឹងកេត1ស្វាយរៀង1កប់ស្រីឥឡូវយើងចាប់តង់ទី1គេបងចាប់ឆ្នោតចាំមើលខ្ញុំបង្ហាញឲ្យមើលOK អ្នកគ្នាឥឡូវការប្រកួតបានចប់ហើយឥឡូវយើងដើរទៅយកម៉ូតូវិញការប្រកួតគឺលទ្ធផលបឹងកេត1ស្វាយរៀង2យ៉ាឥឡូវខ្ញុំទុកម៉ូតូនៅអូនក្នុងផ្សារអ្នកគ្នាឥឡូវយើងនេះចេញតាម OK អ្នកគ្នាឥឡូវយើងចេញមកខាងនេះយើងមកឡុងចាយើងទុកម៉ូតូនៅអូឡាមចាយ៉ាឥឡូវយើងដើរទៅអូឡាមចា OK អ្នកគ្នាឥឡូវដើរមកដល់យកឡើងយកម៉ូតូហើយសូមបញ្ចប់វីដេអូតំណឹងហើយអ្នកគ្នាទៅផ្ទះវិញហើយម៉ោង9ហើយហ្នឹង bye bye អ្នកគ្នាចាំជួបគ្នានៅវីដេអូក្រោយទៀត។